បាទនេះនៅកន្លែងវត្តសំរោងយើងមានចែកដីមួយចំណាស់អាយុកាលយូរឆ្នាំហើយបាទហើយយើងចូលមកយើងឃើញបាទបានក្នុងរូងបាទហើយគឺជាឡាញប្រវត្តិសាស្ត្រមួយដែលចំនួនប៉ុលពតចៃដីដែលមានអាយុកាលអត់ដូចឆ្នាំអឺ